You're listening to Radio Free Asia. The following program is in Khmer. Ní chỉ cam vị thiệp sai vật chữ Aziz Serai. Ní chỉ cam vị thiệp saiរបស់vật chữ Aziz Serai ជាភាសាខ្មែរvật chữ Aziz Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកទីនសាការីយ៉ាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារពីកើតខែបោះឆ្នាំរកានៅភាសាក្រាចពីនៅភាសាក្រាចប្រសាក្រាច2561ត្រូវនៅថ្ងៃទី19ខែធ្នូគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃអគ្គលេខាធិការអង្គការសហប្រជាជាតិស្នើរដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យបណ្ដាញប្រសង់អាយក្រិចដើម្បីយុត្តិធម៌សង្គមខេត្តបាត់ដំបងច្រានចោលសេចក្តីសម្រេចរបស់តុលាការដែលផ្តន្ទាទោសព្រះអង្គហនសុផានីដាក់ពន្ធនាគារ2ឆ្នាំរួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតបាទជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រេចបង្កើតក្រុមការងារអន្តរក្រសួងមួយដែលមានមន្ត្រីចំនួន80នាក់ឲ្យដឹកនាំការងារសរសេររបាយការណ៍ស្តីពីសិទ្ធិមនុស្សនៅកម្ពុជាដើម្បីដាក់ជូនអង្គការសហប្រជាជាតិដោយផ្ទាល់ការសម្រេចបង្កើតក្រុមការងារនេះគឺក្រោយពេលដែលរដ្ឋាភិបាលកម្ពុជារងទណ្ឌកម្មពីបណ្ដាប្រទេសប្រជាធិបតេយ្យធំៗនៅលើពិភពលោកមួយចំនួនដូចជានៅសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដែលនាំមុខគេក្នុងការដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនិងឯអគ្គរដ្ឋទូតនៃសហគមន៍អឺរ៉ុបប្រចាំនៅអង្គការសហប្រជាជាតិនឹងកោះប្រជុំតំណាងប្រទេសមួយចំនួនរួមទាំងតំណាងរបស់ប្រទេសជប៉ុននៅថ្ងៃអង្គារទី19ខែធ្នូនេះដើម្បីពិភាក្សាអំពីការរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្រុមការងាររដ្ឋាភិបាលទាំង80នាក់មានទូនាទីរៀបចំសេចក្តីព្រៀងរបាយការណ៍ពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាដូចជាសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយសិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចវប្បធម៌និងសិទ្ធិពាក់ព័ន្ធនឹងការលុបបំបាត់រាល់ទម្រង់នៃការរើសអើងពូជសាសន៍របាយការណ៍អំពីបញ្ហាសិទ្ធិមនុស្សដែលសរសេរឡើងដោយក្រុមមន្ត្រីទាំង80នាក់ទើបតែតែងតាំងនោះត្រូវបានដាក់ឲ្យរដ្ឋាភិបាលត្រួតពិនិត្យជាមុនសិនមុននឹងបញ្ជូនទៅអង្គការសហប្រជាជាតិក្រុមដដាលនេះក៏មានទូនាទីពិនិត្យឡើងវិញនៅរាល់របាយការណ៍ដែលអង្គការសហប្រជាជាតិស្នើសុំនឹងត្រូវលើកយោបល់ជូនរដ្ឋាភិបាលពាក់ព័ន្ធនឹងសេចក្តីព្រាងរបាយការណ៍នានារបស់អង្គការសហប្រជាជាតិផងដែរប្រទេសកម្ពុជាជាប់កាតព្វកិច្ចសរសេររបាយការណ៍របស់ខ្លួនជាទៀងទាត់ដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិស្តីពីស្ថានភាពអនុវត្តនិងការគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដែលខ្លួនបានបដិញ្ញាអនុវត្តតាមកតិកាសញ្ញានិងអនុសញ្ញាទាំងនោះបាទលោកនាងជាទីមេត្រីអគ្គលេខាធិការអង្គការសហប្រជាជាតិស្នើឲ្យអាជ្ញាធរនៃរដ្ឋាភិបាលលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងបទសម្ភាសន៍ជាមួយវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA កាលពីថ្ងៃទី18ម្សិលមិញនេះអ្នកនាំពាក្យរងរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកហ្វាហានអាស៊ីបញ្ជាក់ថាអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង្គទីនីញ៉ូកុយតេរ៉េព្រួយបារម្ភអំពីបញ្ហារដ្ឋបတ်លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយសារតែការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលនៅពេលដែលការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខកាន់តែខិតជិតមកដល់បែបនេះលោក Fahan Aziz បន្តថាអង្គការសហប្រជាជាតិចង់ឃើញការិយាល័យនយោបាយមានភាពល្អប្រសើរជាងនេះជាពិសេសមិនត្រូវបានការគំរាមកំហែងការធ្វើទុកបុកម្នេញនិងការបំផិតបំភ័យបែបនេះនោះទេលោកក៏ចង់ឃើញភាគីដែលពាក់ព័ន្ធទាំងអស់នាំគ្នាស្វែងរកកិច្ចចរចាដើម្បីស្ដារស្ថានភាពនេះឲ្យមានភាពសុខសន្តិភាពនិងស្ថិរភាពសង្គមឡើងវិញបញ្ហានៃការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះក៏នឹងយកទៅពិភាក្សានៅថ្ងៃទី19ធ្នូនេះដែរនៅឯស្ថានបេសកកម្មអចិន្ត្រៃយ៍សហរដ្ឋអាមេរិកនៅអង្គការសហប្រជាជាតិនៅបុរីញូវយ៉កតំណាងគណៈបក្សសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជានិងតំណាងអង្គការសង្គមស៊ីវិលពីររូបទៀតមានលោកប៉ាងុនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM និងលោក John Fatton តំណាងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នឹងចូលរួមឆ្លើយបំភ្លឺអ្នករាយការណ៍ព័ត៌មានរបស់
អាស៊ីសេរីគឺលោកជុនច័ន្ទបតនិងក្រុមការងារក៏នឹងចូលរួមយកព័ត៌មានដោយផ្ទាល់នៅទីនោះដែរអាស៊ីសេរីនឹងផ្សាយពីកិច្ចប្រជុំនេះតាមទំព័រ Facebook នៅល្ងាចថ្ងៃអង្គារទី19ធ្នូហើយព័ត៌មានលម្អិតពីវេទិកានេះនៅផ្សាយនឹងព្រឹកថ្ងៃពុធទី20ធ្នូស្អែកបាទលោកនាងជាទីមេត្រីបណ្ដាញប្រសង់អាយក្រិចដើម្បីយុទ្ធធម៌សង្គមប្រចាំនៅខេត្តបាត់ដំបងច្រានចោលភ្លាមចំពោះសេចក្តីសម្រេចរបស់តុលាការខេត្តជំវិញការផ្តន្ទាទោសប្រតិជនហ៊ុនសុផានីឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំក្រោមបទចោទថាញុះញង់ឲ្យប្រព្រឹត្តបទល្មើសអូក្រិដ្ឋការបដិសេធនេះគឺក្រោយពេលតុលាការបើកសវនាការនិងប្រកាសសាលក្រមនៅរសៀលថ្ងៃទី19ធ្នូនេះបាទលោកតាំងសារដារីកាបន្ថែមបណ្ដាញប្រសង់ឯករាជ្យដើម្បីយុទ្ធធម៌សង្គមខេត្តបាត់ដំបងក្រុងប្តឹងជំទាស់ទៅនឹងសេចក្តីសម្រេចរបស់សាលាដំបងខេត្តនេះទៅសាលាឧទ្ធរបន្តទៀតតាមរយៈមេធាវីជុំវិញការសម្រេចផ្តន្ទាទោសអតីតព្រះសង្ឃហ៊ុនសុផានីឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំព្រះអង្គយល់ថាសេចក្តីសម្រេចនេះអយុត្តិធម៌ពីព្រោះតុលាការមិនបានបង្ហាញផលប៉ះពាល់អ្វីខ្លះដែលកើតចេញពីការញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋនោះឡើយប្រធានបណ្ដាញប្រសង់ឯករាជ្យដើម្បីយុទ្ធធម៌សង្គមខេត្តបាត់ដំបងប្រដេជគុណលុញសុកជាមានធរណីការក្រោយពេលបញ្ចប់សវនាការថាបទចោទប្រកាន់អតីតព្រះសង្ឃហ៊ុនសុផានីថាកាន់កាប់អាវុធខុសច្បាប់ត្រូវបានតុលាការទម្លាក់ចោលប៉ុន្តែតុលាការបានសម្រេចចោទប្រកាន់ព្រះអង្គពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតហើយផ្តន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំក្រោយមកតុលាការបានបញ្ជូនអតីតព្រះសង្ឃអង្គនេះទៅពន្ធនាគារខេត្តបាត់ដំបងវិញដោយទុកពេលឲ្យមេធាវីនិងសាច់ញាតិប្តឹងជំទាស់ទៅសាលាឧទ្ធរក្នុងរយៈពេល1ខែយើងមានការមិនសុខចិត្តត្រង់ថាបើសិនជាចោទប្រកាន់ថាញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអានហ្នឹងតើញុះញង់ហ្នឹងញុះញង់នរណាញុះញង់ឲ្យធ្វើរឿងអីហើយមានភក្ខកម្មមានការប៉ះពាល់មានភាពវឹកវរកើតឡើងហ្នឹងរឿងអីបានជាចោទប្រកាន់អញ្ចឹងហើយបើសិនជាគាត់ថាញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអានក៏ប៉ុន្តែមិនទាន់ដឹងថាមានអ្វីខ្លះដែលវាអាចកើតឡើងហ្នឹងហើយអញ្ចឹងតុលាការចិត្តថាទៅឬមួយក៏យ៉ាងម៉េចហ្នឹងដែលយើងអត់ពេញចិត្តយើងត្រូវតែប្តឹងទៅអូតូបន្តទៀតប្រធានបណ្ដាញព្រះសង្ឃឯករាជ្យអង្គនេះអះអាងទៀតថាសាច់ញាតិរបស់អតីតប្រដេជគុណហ៊ុនសុផានីមិនបានចូលរួមនៅក្នុងការប្រកាសសាលក្រមនោះទេប៉ុន្តែមានពុទ្ធបរិស័ទប្រហែល5នាក់និងព្រះសង្ឃដែលស្រឡាញ់យុត្តិធម៌ដែលធ្វើការងារសង្គមប្រហែល15អង្គបានចូលរួមសមាជិកបណ្ដាញព្រះសង្ឃឯករាជ្យខេត្តបាត់ដំបងព្រះនាមហ៊ុនសុផានីគង់នៅវត្តដំរីសក្រុងបាត់ដំបងត្រូវបានសមត្ថកិច្ចឃាត់ព្រះកាយកាលពីថ្ងៃទី21ខែមិថុនាហើយត្រូវបានមន្ត្រីតុលាការខេត្តមួយនេះបញ្ជូនទៅឃុំព្រះកាយនៅពន្ធនាគារខេត្តបាត់ដំបងកាលពីថ្ងៃទី22ខែមិថុនាពីបទដឹកជញ្ជូននិងកាន់កាប់អាវុធដោយខុសច្បាប់និងបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋប៉ុន្តែកន្លងមកស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុទ្ធធម៌សង្គមប្រដេជគុណបុត្របន្ទិញមានធរណីការថាតុលាការចាប់ព្រះសង្ឃដោយពុំបានស៊ើបអង្កេតច្បាស់លាស់ពីព្រោះកាំភ្លើងដែលព្រះអង្គហ៊ុនសុផានីបង្ហោះនៅលើបណ្ដាញសង្គម Facebook កាលពីខែមេសាឆ្នាំ2017នោះជាកាំភ្លើងជ័រសម្រាប់ក្មេងលេងពុំមែនជាអាវុធដែលបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សឡើយមន្ត្រីសម្របសម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូខេត្តបាត់ដំបងលោកហេងសៃហុងមានប្រសាសន៍ថាសកម្មភាពរបស់អតីតព្រះសង្ឃអង្គនេះកន្លងមកតែងចូលរួមជួយកិច្ចការសង្គមជាច្រើនដូចជាការថែរក្សាធនធានធម្មជាតិជាពិសេសព្រៃឈើការលើកកម្ពស់សិទ្ធិមនុស្សនិងយុត្តិធម៌សង្គមជាដើមលោកសង្កេតឃើញថាការចោទប្រកាន់មកលើប្រដេជគុណហ៊ុនសុផានីមិនត្រឹមត្រូវនិងមិនមានយុត្តិធម៌សម្រាប់ព្រះអង្គនោះឡើយយើងមើលទៅសកម្មភាពរបស់ព្រះអង្គហើយតាក់ទងនឹងការចោទប្រកាន់យើងមើលឃើញថាគេហាក់ដូចជាមិនបានចំណុចណាមួយដែលយើងទទួលយកបានថាត្រឹមត្រូវនឹងយុត្តិធម៌សម្រាប់ព្រះអង្គដែរព្រោះថារាល់កិច្ចការទាំងឡាយព្រះអង្គធ្វើដើម្បីសង្គមមន្ត្រីសង្គមស៊ីវិលរូបនេះមើលឃើញថាការចោទប្រកាន់និងផ្ដន្ទាទោសអតីតព្រះសង្ឃហ៊ុនសុផានីឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំគឺបណ្ដាលឲ្យព្រះសង្ឃនិងពលរដ្ឋផ្សេងទៀតខ្លាចរអាក្នុងការបញ្ចេញមតិយោបល់និងចូលរួមធ្វើកិច្ចការសង្គមខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីនៅពេលបន្តិចទៀតនេះយើងក៏មានកិច្ចពិភាក្សាឬក៏នីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលយើងនឹងជជែកអំពីផលវិបាកដែលរដ្ឋាភិបាលកម្ពុជាងាកទៅរកកុម្មុយនីសចិនហើយវាគ្មិនដែលចូលរួមនៅក្នុងកិច្ចពិភាក្សាវេទិកាអ្នកស្ដាប់អាស៊ីសេរីនេះគឺមានលោកបណ្ឌិតឡាវវង្ហៃនិងលោកបណ្ឌិតមាសនេះហើយអ្នកទាំងពីរលោកទាំងពីរនឹងបកស្រាយទៅលើប្រធានបទនេះ
ហើយបើសិនជាលោកនាងមានសំណួរចង់សួរមកកាន់វាគ្មិនរបស់យើងលោកនាងអាចដាក់សំណួរនៅក្នុង comment Facebook ដែលកំពុងតែផ្សាយផ្ទាល់នៅពេលនេះហើយបើចង់សួរដោយផ្ទាល់ដាក់លេខទូរស័ព្ទនៅក្នុង comment Facebook ដូចគ្នាបាទសូមលោកនាងនឹងស្ដាប់វេទិកានេះនៅពេលបន្តិចទៀតនេះបានអង្គការអ្នកកាសែតគ្មានព្រំដែនចេញផ្សាយរបាយការណ៍ថ្មីមួយបូកសរុបករណីអំពើហិង្សានិងការរំលោភបំពានអ្នកកាសែតនៅជុំវិញពិភពលោកសម្រាប់ឆ្នាំ2017នេះមានអ្នកកាសែតចំនួន65នាក់បានស្លាប់ហើយ326នាក់ជាប់ឃុំនិង55នាក់ទៀតនិង54នាក់ទៀតត្រូវបានចាប់ធ្វើជាចំណាប់ខ្មាំងក្នុងចំណោមអ្នកកាសែតចំនួន65នាក់ដែលស្លាប់នៅទូទាំងពិភពលោកគឺ 60% នៃចំនួនអ្នកកាសែតទាំងនោះត្រូវបានគេធ្វើឃាតហើយក្រៅពីនេះបានស្លាប់ក្នុងពេលបំពេញមុខងារនៅក្នុងនោះមានអ្នកកាសែតជាស្ត្រីចំនួន10នាក់ប្រទេសមេស៊ីកូនិងប្រទេសស៊ីរីគឺជាប្រទេសដែលគ្រោះថ្នាក់បំផុតសម្រាប់អ្នកកាសែតដែលបានស្លាប់ក្នុងឆ្នាំ2017នេះខណៈប្រទេសចិននិងប្រទេសទូគីនៅតែជាប្រទេសដែលចាប់អ្នកកាសែតដាក់ពន្ធនាគារច្រើនជាងប្រទេសណាៗទាំងអស់នៅទូទាំងពិភពលោកនៅតំបន់អាស៊ីអាគ្នេយ៍អ្នកកាសែត1នាក់បានស្លាប់ក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមានិង4នាក់បានស្លាប់ក្នុងប្រទេសហ្វីលីពីនភាគច្រើននៃអ្នកកាសែតរងគ្រោះទាំងនេះគឺសុទ្ធតែជាអ្នកកាសែតស៊ើបអង្កេតពោពេញដោយបទពិសោធន៍និងភាពអង្អែលក្លាហានរបាយការណ៍ដែលមានចំណងជើងថាបូកសរុបចំនួនអ្នកកាសែតដែលបានស្លាប់ជាប់ពន្ធនាគារជាប់ជាចំណាប់ខ្មាំងឬបាត់ខ្លួននៅទូទាំងពិភពលោកក្នុងឆ្នាំ2017ឲ្យដឹងថាទោះបីជាតួលេខទាំងនេះជាសញ្ញាព្រមានមួយក៏ដោយឆ្នាំ2017នេះគឺជាឆ្នាំដែលចំនួនអ្នកកាសែតវិជ្ជាជីវៈបានស្លាប់នៅទូទាំងពិភពលោកនិងតិចជាងឆ្នាំដទៃទៀតក្នុងរយៈពេល14ឆ្នាំកន្លងមកនេះអ្នកកាសែតបានរត់គេចខ្លួនពីប្រទេសមួយចំនួនដែលប្រកបដោយគ្រោះថ្នាក់ដូចជាប្រទេសស៊ីរីប្រទេសយេម៉ែននិងប្រទេសលីប៊ីជាដើមជាមួយគ្នាដែរអង្គការអ្នកកាសែតគ្មានព្រំដែនបានកត់សម្គាល់ឃើញពីការកើនឡើងនៃការយល់ដឹងកាន់តែខ្លាំងអំពីតម្រូវការក្នុងការការពារអ្នកកាសែតជាក់ស្ដែងអង្គការសហប្រជាជាតិបានអនុម័តសេចក្តីសម្រេចជាច្រើនអំពីសុវត្ថិភាពរបស់អ្នកកាសែតចាប់តាំងពីឆ្នាំ2006មកហើយស្ថាប័នព័ត៌មានជាច្រើនបានចាប់ផ្ដើមអនុម័តនីតិវិធីសុវត្ថិភាពទាំងនេះអគ្គលេខាធិការអង្គការអ្នកកាសែតគ្មានព្រំដែនលោក Christo Delor ថ្លែងថាអ្នកកាសែតស៊ើបអង្កេតដែលរាយការណ៍រឿងរ៉ាវសំខាន់ពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយនិងបញ្ហាបរិស្ថានដែលទូនាទីឃ្លាំមើលដល់ចម្បងហើយបានក្លាយជាផ្ទាំងស៊ីបសម្រាប់អ្នកទាំងឡាយណាដែលមិនពេញចិត្តនឹងរបាយការណ៍របស់ពួកគេលោក Christo Delor បានបន្តថាស្ថានភាពគួរឲ្យព្រមាននេះគូសបញ្ជាក់ឲ្យឃើញអំពីតម្រូវការក្នុងការផ្ដល់ឲ្យអ្នកកាសែតនៅការការពារបន្ថែមទៀតដល់ពួកគេខណៈដែលបញ្ហាប្រឈមនៃរបាយការណ៍ព័ត៌មាននិងគ្រោះថ្នាក់បានក្លាយជាបញ្ហានៅលើឆាកអន្តរជាតិសម្រាប់ប្រទេសកម្ពុជាអតីតអ្នកកាសែតសម្រាប់អាស៊ីសេរីចំនួន2រូបគឺលោកអ៊ួនឈិននិងលោកយាងសុធិរិនកំពុងជាប់ឃុំខ្លួនក្នុងពន្ធនាគារពីបទចោទថាបានលួចផលិតព័ត៌មានបញ្ជូនទៅក្រៅប្រទេសដែលអាចប្រឈមនឹងការដាក់ពន្ធនាគាររហូតដល់ទៅ15ឆ្នាំដោយឡែកសកម្មជននឹងជាអ្នកសរសេរប្លុកដ៏ល្បីល្បាញមួយរូបទៀតគឺឈ្មោះវៀងវ៉ាន់ហូនៅប្រទេសវៀតណាមត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល7ឆ្នាំពីបទធ្វើឃោសនាការប្រឆាំងនឹងរដ្ឋវៀតណាមប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់ទី132ក្នុងចំណោម179នៃប្រទេសលើពិភពលោកក្នុងសន្ទុះសេរីភាពសារព័ត៌មានពិភពលោកឆ្នាំ2017របស់អ្នកកាសែតដែលគ្មានព្រំដែនប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសកម្ពុជាស្ថិតនៅក្រោមការឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ពីសំណាក់រដ្ឋាភិបាលលោកហ៊ុនសែនកាសែត The Khmer Daily និងអាស៊ីសេរីបានសម្រេចបិទការផ្សាយឬបិទការិយាល័យរបស់ខ្លួននៅក្រុងភ្នំពេញដោយសារតែទទួលរងសម្ពាធនយោបាយនិងការគៀបសង្កត់ពីរដ្ឋាភិបាលក្រោមហេតុផលមិនបង់ពន្ធជូនរដ្ឋយ៉ាងហោចណាស់ស្ថានីយ៍វិទ្យុក្នុងស្រុកចំនួន32ស្ថានីយ៍នៅតាមបណ្ដាខេត្តចំនួន20នៅទូទាំងប្រទេសកម្ពុជាដែលបានផ្សាយបន្តអាស៊ីសេរីនិង VOA កាលពីជាង3ខែមុននេះត្រូវបានរដ្ឋាភិបាលបិទមិនឲ្យផ្សាយបាទលោកនាងជាទីមេត្រីសហគមន៍ជនជាតិដើមភាគតិចគួយជាង40គ្រួសាររស់នៅឃុំប្រមេស្រុកត្បាញមានជ័យខេត្តព្រះវិហារចោទក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចឈ្មោះ
ហេងហ្វូថាបានសម្រុកឈូសឆាយដីស្រែចម្ការរបស់សហគមន៍ជាច្រើនគ្រួសារអាញាធរឃុំបារម្ភខ្លាំងពីការបាត់បង់ដីស្រែចម្ការរបស់ជនជាតិដើមភាគតិចទាំងនេះក៏ប៉ុន្តែពួកគាត់មិនមានគោលការណ៍ឲ្យប្រសើរណាមួយដែលអាចបញ្ឈប់សកម្មភាពឈូសឆាយនេះបានទេព្រោះនេះជាកាតព្វកិច្ចរបស់ថ្នាក់លើបាទលោកវ៉ែនសុមិតរីកាប្រជាសហគមន៍ជនជាតិដើមភាគតិចគួយរស់នៅឃុំប្រមេស្រុកត្បែងមានជ័យខេត្តព្រះវិហារកំពុងស្វែងរកកិច្ចអន្តរាគមន៍ទៅអាជ្ញាធរពាក់ព័ន្ធនិងអង្គការសង្គមស៊ីវិលឲ្យបញ្ឈប់ការរំលោភដីធ្លីដោយក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចចិនឈ្មោះហេងហ្វូកាលពីខែសីហាឆ្នាំ2017សហគមន៍ភូមិប្រមេច្រើនគ្រួសារបានផ្តិតមេដៃដាក់ញត្តិទៅរដ្ឋាភិបាលឲ្យដកអាជ្ញាប័ណ្ណក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចចិនឈ្មោះហេងហ្វូដែលជាក្រុមហ៊ុនមេនិងមានបទសម្ព័ន្ធក្រុមហ៊ុនចំនួន5ទៀតដូចជាក្រុមហ៊ុនឡានហ្វេងរយហ្វេងក្រុមហ៊ុនហេងណុងក្រុមហ៊ុនហេងរយនិងក្រុមហ៊ុនហេងយូសហគមន៍ចោទថាក្រុមហ៊ុនទាំងនេះមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់បរិស្ថានធនធានធម្មជាតិប៉ុណ្ណោះទេគឺថែមទាំងធ្វើឲ្យបាត់បង់ដីស្រែចម្ការដែលជាកន្លែងក្រុមជនជាតិដើមភាគតិចប្រកបរបរចិញ្ចឹមជីវិតផងប្រជាសហគមន៍ឃុំប្រមេលោកស្រីស្វាយយើងឲ្យដឹងនៅថ្ងៃទី19ធ្នូថាទីតាំងដែលក្រុមហ៊ុនយកគ្រឿងចាក់ចំនួន5គ្រឿងឈូសឆាយរំលោភដីចម្ការគាត់កាលពីពេលថ្មីនេះគឺជាតំបន់ដែលជនជាតិដើមភាគតិចគួយអាស្រ័យផលច្រើនឆ្នាំមកហើយលោកស្រីថាបន្ទាប់ពីឈូសឆាយរួចក្រុមហ៊ុនបានជួលកម្មករឲ្យដាំអំពៅទាំងយប់ខណៈសហគមន៍កំពុងស្វែងរកកិច្ចអន្តរាគមន៍លោកស្រីថ្លែងទៀតថាជនជាតិដើមភាគតិចរស់នៅពឹងផ្អែកទៅលើការធ្វើស្រែចម្ការក៏ប៉ុន្តែដីចម្ការនិងដីសមរភាពរបស់សហគមន៍ត្រូវបានក្រុមហ៊ុនរំលោភយកនាំឲ្យពួកគាត់គ្មានដីធ្វើស្រែចិញ្ចឹមជីវិតនិងបាត់បង់ប្រាក់ចំណូលចាជុំធ្វើនេះឯងរួចស្រោដល់ផ្ទះរួចយកនេះក៏វាដាក់ទៅយកនេះឯងចូលប៉ះសិលច្រើនហើយទៅទាំងបង្គាក់លេខសាស្ត្រក៏វាជូដាំពោអស់ហើយតបថាទៅយកទាំងថ្ងៃណាទេនៅរាំងឯណាក៏មិនគេទេអារម្មណ៍អស់ដីធ្លីនេះវាព្រឹកយើងមកទៅធ្វើស្រែវាងាប់ហើយទៅនេះហើយវាអនាគតទៅមុខទេមកគាត់ស្មាំងចិត្តទេថ្ងៃនេះស្ត្រីដដែលបន្ថែមថាកាលពីប្រមាណឆ្នាំកន្លងទៅព្រៃឈើដែលជនជាតិដើមភាគតិចធ្លាប់អាស្រ័យផលត្រូវបានក្រុមហ៊ុនឈូសឆាយអស់ស្ទើរទាំងស្រុងរីឯព្រៃឈើនិងដើមឈើផលិតជ័រទឹកក៏កាន់តែបាត់បង់ទៅហើយធ្វើឲ្យសត្វព្រៃជាច្រើនប្រភេទបាត់បង់ទីជម្រកចំណែកឯជនជាតិដើមភាគតិចក៏គ្មានទីកន្លែងប្រកបរបរប្រចាំថ្ងៃដែរខ្ញុំប្តេជ្ញាអស់អើយអាជ្ញាធរឃុំអាជ្ញាឃុំភូមិក៏ខ្ញុំប្តេជ្ញាអស់ប៉ុន្តែឥឡូវនេះគេមិនឃើញដោះស្រាយអីទេបើអាជ្ញាធរគិតថាគេដោះស្រាយអស់ឥឡូវនេះគេមិនឃើញដោះស្រាយទេចេះតែដាំអាស៊ីសេរីមិនអាចរកប្រភពតាក់ទងតំណាងក្រុមហ៊ុនហេងហ្វូដើម្បីសុំការបំភ្លឺជុំវិញការចោទប្រកាន់នេះបានទេនៅថ្ងៃទី19ធ្នូមេឃុំប្រមេលោកធានហេងទទួលស្គាល់ថាវិបត្តិដីធ្លីនេះបានអូសបន្លាយពេលច្រើនឆ្នាំមកហើយចំណែកគណៈកម្មការដោះស្រាយផលប៉ះពាល់ខេត្តនិងស្ថាប័នពាក់ព័ន្ធកំពុងដោះស្រាយរឿងនេះលោកថាពលរដ្ឋ40គ្រួសារបានប្តឹងសុំកិច្ចអន្តរាគមន៍មកអាជ្ញាធរឃុំឲ្យជួយដោះស្រាយដែរក៏ប៉ុន្តែឋានៈត្រឹមមេឃុំពុំមានឥទ្ធិពលជាវិជ្ជមានណាមួយដោះស្រាយរឿងនេះបានទេគឺបានត្រឹមតែជូនដំណឹងទៅថ្នាក់លើនិងធ្វើរបាយការណ៍មិនជាសមាជិករបស់ខ្ញុំកន្លងមកគឺមានក្រុមការងារយើងធ្វើបងមានបញ្ហាអីគឺយើងបើថាងាររបស់ខេត្តគេដោះស្រាយបងគាត់សមាជិករបស់ខ្ញុំបងគឺទៅគេខាងគណៈកម្មការគេដោះស្រាយណាក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចហេងហ្វូទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលលើផ្ទៃដីទំហំជាង 90,000 ហិកតាតាំងពីឆ្នាំ2011ក្រុមហ៊ុននេះវិនិយោគលើការដាំអំពៅនិងកៅស៊ូយ៉ាងណាមិញអង្គការសង្គមស៊ីវិលរកឃើញថាក្រុមហ៊ុននេះបានឈូសឆាយព្រៃឈើរាប់ពាន់ហិកតានៅឃុំប្រមេដែលជនជាតិដើមភាគតិចតែងតែប្រើប្រាស់នោះគឺជាប្រភេទព្រៃស្រោងនិងពាក់កណ្ដាលព្រៃស្រោងផ្ទុយពីគោលការណ៍រដ្ឋាភិបាលដែលមិនអនុញ្ញាតឲ្យក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចណាវិនិយោគនៅតំបន់ព្រៃស្រោងនិងពាក់កណ្ដាលព្រៃស្រោងទាំងនោះទេមន្ត្រីសម្របសម្រួលសមាគមអាត60ខេត្តព្រះវិហារលោកឡាវច័ន្ទក៏សម្គាល់ថារដ្ឋាភិបាលមានគោលនយោបាយដោះស្រាយផលប៉ះពាល់ដោយប្រើរូបមន្តស្បែកខ្លាកាត់ជ្រៀលដីផលប៉ះពាល់ជូនពលរដ្ឋតែការអនុវត្តជាក់ស្ដែងវិញក្រុមហ៊ុនមួយចំនួននៅមិនទាន់អនុវត្តបានត្រឹមត្រូវនោះទេលោកថាអាជ្ញាធរស្រុកនិងខេត្តគួរតែចុះដោះស្រាយបញ្ចប់ចំនួនដីធ្លីនេះជៀសវាងទំហំប៉ះពាល់កាន់តែរីកធំឡើងគេបានចេញបទជាតូនមួយសម្ដៅថាប៉ះកន្លែងណាគ្វាកន្លែងហ្នឹងតែយើងឃើញការអនុវត្តជាក់ស្ដែងតំបន់ខ្លះក៏អាជ្ញាធរយើងគាត់
អនុវត្តតាមតែតំបន់ខ្លះទៀតក៏មិនទាន់បានពេញលេញឡើយដែរ សហគមន៍ជនជាតិដើមភាគតិចគួរឲ្យដឹងថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចដ៏ធំធេងនេះធ្វើឲ្យឈូសបំផ្លាញព្រៃឈើដែលជាទីតាំងជម្រករបស់សត្វព្រៃដែលធ្លាប់តែមានពណ៌បៃតងតែបច្ចុប្បន្នបានប្រែក្លាយទៅជាវាលស្រឡះនិងធាតុអាកាសក្តៅហួតហែងខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីយើងងាកមកមើលចំនួនដីធ្លីនៅឯបរិយាកីឡាក្រុងភ្នំពេញនេះវិញដែលមានចំនួនរ៉ាំរ៉ៃច្រើនឆ្នាំមកហើយនោះមកទល់ពេលនេះមិនទាន់បានដោះស្រាយបញ្ចប់នៅឡើយទេសហគមន៍មានចំនួនដីធ្លីនៅបរិយាកីឡានៅព្រឹកថ្ងៃទី19ធ្នូនេះលើកគ្នាតវ៉ានៅមុខភូមិគ្រឹះរបស់ប្រធានក្រុមហ៊ុនផានីមិចអ្នកស្រីសុយសុផានស្ថិតនៅក្នុងខណ្ឌទួលគោករាជធានីភ្នំពេញការតវ៉ានេះគឺសូមជួបអ្នកស្រីសុយសុផានដោយផ្ទាល់ដើម្បីស្វែងរកដំណោះស្រាយសហគមន៍មានចំនួនដីធ្លីនៅបរិយាកីឡាចោតអ្នកស្រីសុយសុផានថាជាម្ចាស់ដើមហេតុដែលនាំឲ្យពួកគេធ្លាក់ខ្លួនក្រតចំនួនគ្មានផ្ទះរស់នៅសហគមន៍បរិយាកីឡាទាំង10គ្រួសារដែលចេញតវ៉ានេះមិនទាន់ទទួលបានដំណោះស្រាយសមរម្យពីក្រុមហ៊ុនផានអេមិចនិងសាលាក្រុងភ្នំពេញនៅឡើយរហូតមកទល់ពេលនេះហើយពួកគាត់នៅតែបន្តទាមទាររកដំណោះស្រាយខណៈដែលអាជ្ញាធរក្រុងភ្នំពេញបានដាក់អសានវិទ្យឲ្យពួកគាត់ចាក់ចេញពីផ្ទះនៅបរិយាកីឡាយ៉ាងយូរបំផុតត្រឹមថ្ងៃទី22ធ្នូនេះអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាប្រមានប្រើប្រាស់វិធានការរដ្ឋបាលនិងយន្តការតុលាការដោយប្រកាសមិនទទួលស្គាល់មិនទទួលខុសត្រូវចំពោះការបាត់បង់ផ្ទះសម្បែងនិងថែមទាំងបញ្ឈប់នៅរាល់ការដោះស្រាយសំណងប្រសិនបើបរិវត្តទាំងនោះនៅតែរឹងទទឹងមិនព្រមចាកចេញពីផ្ទះតាមជំរឿសដែលសាលារាជធានីភ្នំពេញបានផ្ដល់ជូនទៅនោះអាជ្ញាធរក្រុងភ្នំពេញនឹងចាត់ទុកថាបរិវត្តទាំងនោះបោះបង់សិទ្ធិក្នុងការទទួលយកសំណងគោលនយោបាយរបស់ខ្លួនអ្នកសម្របសម្រួលកំណែតម្រង់ដីធ្លីនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមើលឃើញថាសាលាក្រុងបានព្យាយាមដោះស្រាយបញ្ហាចំនួនដីធ្លីនៅបរិយាកីឡាបានដោយល្អចាប់តាំងពីជាង 90% មកសល់ត្រឹម 10% ពលគឺតាំងពីចំនួន154គ្រួសាររហូតនៅសល់ត្រឹម11គ្រួសារដូច្នេះសាលាក្រុងគួរតែរកវិធីចរចាគ្នាដើម្បីបានដំណោះស្រាយឲ្យបានល្អបន្ថែមទៀតជៀសវាងការប្រើប្រាស់អំពើណាដែលអាចធ្វើឲ្យប៉ះពាល់គ្នាទៅវិញទៅមកបាទលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់វេទិកាអ្នកស្ដាប់អាស៊ីសេរីនៅពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីជាបន្តទៅនេះគឺជានីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកនាងអ្នកស្ដាប់ជាថ្មីម្ដងទៀតឥឡូវនេះគឺជានីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលយើងនឹងជជែកអំពីផលវិបាកដែលរដ្ឋាភិបាលកម្ពុជាងាកទៅរកកុម្មុយនីសចិនហើយការពិភាក្សាលើប្រធានបទនេះយើងមានវាគ្មិនពីររូបគឺលោកបណ្ឌិតឡាយម៉ុងហៃនៃវិភាគឯករាជ្យហើយនិងលោកបណ្ឌិតមាសនីអ្នកធ្លាប់មើលផ្នែកអភិវឌ្ឍសង្គមបាទខ្ញុំសូមជម្រាបសួរលោកវិគ្មិនទាំងពីរបាទជំរាបសួរលោករាតារីបាទជំរាបសួរបាទលោកនាងជាទីមេត្រីយើងមើលអំពីលំនាំដឹកនាំប្រទេសកម្ពុជា3ជំនាន់កន្លងមកយើងគិតពីនៅក្នុងសម័យរបបសង្គមរាស្ត្រនិយមរបបខ្មែរក្រហមហើយនិងរបបកម្ពុជាថ្មីនៅពេលបច្ចុប្បន្ននេះត្រូវបានគេមើលឃើញថាលំនាំដឹកនាំរបស់មេដឹកនាំនោះគឺប្រហាក់ប្រហែលគ្នាពិសេសគឺការងាកទៅរកចិនដែលជាខ្នងបង្អែកដ៏សំខាន់ពិសេសយើងមើលចំនួននយោបាយបច្ចុប្បន្នផ្ទៃក្នុងកម្ពុជារវាងគណៈបកប្រឆាំងហើយនិងគណៈបកកណ្ដាលអំណាចរហូតដល់រដ្ឋាភិបាលកម្ពុជារំលាយគណៈបកប្រឆាំងដ៏ធំជាងគេចោលត្រូវបានមានប្រតិកម្មជាខ្លាំងពីសហគមន៍អន្តរជាតិពិសេសសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបជាដើមដែលគេមើលឃើញថារដ្ឋាភិបាលកម្ពុជាកំពុងតែបំផ្លាញលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សហើយនិងនីតិរដ្ឋហើយរហូតដល់មានទណ្ឌកម្មថាបើសិនជារដ្ឋាភិបាលមិនងាកត្រឡប់ទៅការដឹកនាំដែលចូលលើគោលការណ៍ប្រជាធិបតេយ្យទេគេរឹតបន្តឹងវីសាមិនអោយមន្ត្រីរដ្ឋាភិបាលឬក្រុមគ្រួសាររបស់ខ្លួនដែលចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋនោះមិនឲ្យចូលកម្ពុជាទេឯការឆ្លើយតបរបស់លោកហ៊ុនសែនការពីពេលថ្មីនេះហាក់មិនខ្វល់អំពីការដាក់កម្រិតនេះទេដោយលោកលើកឡើងថាទោះបីជាគ្មាន
អាមេរិកគ្មានអឺរ៉ុបក៏កម្ពុជានៅតែអាចរស់ដោយខ្លួនឯងបានហើយពិសេសទៅទៀតនោះគឺថាបើសិនជាអាមេរិកអឺរ៉ុបបិទមិនឲ្យមន្ត្រីរដ្ឋាភិបាលចូលទឹកដីអាមេរិកនោះគឺកម្ពុជារដ្ឋាភិបាលកម្ពុជាក៏មានសិទ្ធិរដ្ឋបတ်វីសារបស់មន្ត្រីរដ្ឋាភិបាលអាមេរិកដូចគ្នាដែរហើយបញ្ហាទាំងអស់ត្រូវបានគេមើលឃើញថាការដែលលោកហ៊ុនសែនសម្រេចដូចនេះដោយសារតែមានចិននៅខ្នងជាខ្នងបង្អែកដ៏សំខាន់ហើយគេមើលឃើញថាលោកហ៊ុនសែនចង់បោះសម្អាតសមិទ្ធផលនានាដែលអាមេរិកបានកសាងឡើងនៅក្នុងប្រទេសកម្ពុជាពិសេសគឺលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋបាទជាដំបូងខ្ញុំសូមជំរាបសួរលោកមនិតឡើងមកហើយបន្ថែមតើអ្វីជាកត្តាសំខាន់ដែលរដ្ឋាភិបាលកម្ពុជាចង់ងាកចេញពីប្រទេសលោកខាងលិចហើយងាកទៅចាប់ចិនផ្ដាច់មុខនោះបាទបាទតាំងពីយើងបានឯករាជ្យមកគឺឆ្នាំ1953មកហ្នឹងគឺប្រទេសកម្ពុជាយើងគឺមានតែខ្សែនយោបាយក្រៅប្រទេសនោះគឺងាកទៅរកចិនតែម្ដងគឺជំនាន់សង្គមរាជនិយមគឺសម័យជានោះគឺខឹងនឹងអាមេរិកក៏គាត់ក៏ដែរនាំប្រទេសកម្ពុជាទៅរកក៏ដែរពិភពក៏ដែរការសង្គមនិយមហើយនឹងក៏ដែរពិសេសគឺចិននឹងឯងបាទបន្ទាប់មកគឺខ្មែរក្រហមក៏នាំប្រទេសកម្ពុជាបាទទៅផ្អែកចិនទាំងស្រុងដែរចិនក៏ទៅជួយទៅបាទចេះហើយជំនាន់ខ្មែរក្រហមហ្នឹងហើយគឺយើងមានរយៈពេលគឺពីទសវត្សរ៍80ហ្នឹងគឺយើងពឹងផ្អែកទៅលើវៀតណាមទៅជួយមកគ្រប់គ្រងប្រទេសកម្ពុជាយើងក៏ហើយគឺយើងមានទំនាស់ជាមួយនឹងប្រទេសចិនដែលគ្រប់គ្រងគឺខ្មែរក្រហមតែប្រចាំតទៅនឹងក៏ដែលគ្រប់គ្រងវិញឯងហើយក្រោយមកគឺឆ្នាំ1993មកនោះគឺយើងក៏ដូចជាដើរមកជំនាញក៏ទៅរកចិនទៅជាទៅបាទហើយគឺសូម្បីតែមេដឹកនាំយើងដែលពីដើមប្រឆាំងនឹងចិនក៏ជំនាន់ច្បាំងជាមួយខ្មែរក្រហមហ្នឹងបាទក៏ទៅសូមជាមួយចិនហើយក៏ដូចជាឥឡូវនេះពឹងផ្អែកទៅចិននៅក្នុងត្រង់ទៅហើយចា៎បាទយើងមើលនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងបាទដោយលោកបានរៀបរាប់មកអញ្ចឹងបាទយើងមើលស្ថានភាពបច្ចុប្បន្ននេះវិញឃើញថាគិតចាប់តាំងពីមានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991មកកម្ពុជាបានសម្រេចយករបបថ្មីមួយគឺរបបលទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយនៅពេលដែលស្ថានភាពនយោបាយបទាញបតុងគ្នារវាងគណៈបកកណ្ដាលអំណាចហើយនិងគណៈបកប្រឆាំងពិសេសយើងមើលក្នុងឆ្នាំ2013 2014នៅពេលដែលមានបាតកម្មប្រឆាំងនឹងការបោះឆ្នោតហើយពេលនោះកំពុងតែប្រទេសមួយចំនួនដែលប្រកាន់របបសេរីហ្នឹងគឺប្រកាសមិនគ្រប់គ្រងទេទៅលើលទ្ធផលរបស់ឆ្នោតហ្នឹងហើយបកប្រឆាំងក៏ប្រកាសមិនទទួលស្គាល់ហើយចិនគឺប្រកាសទទួលស្គាល់ទន្ទឹមនឹងនោះគឺចិនបានជួយកំភ្លើងយ៉ាងច្រើនដល់រដ្ឋាភិបាលកម្ពុជាថែមទៀតហើយថ្មីនេះនៅពេលដែល EU សហភាពអឺរ៉ុបប្រកាសដកជំនួយដល់កូជបចិនក៏ចេញមុខជាថ្មីម្ដងទៀតនៅក្នុងការប្រកាសជួយរៀបចំការបោះឆ្នោតហ្នឹងទោះបីជា EU ហើយនឹងអាមេរិកប្រកាសថាមិនជាបណ្ដោះអាសន្នមិនជួយលើការរៀបចំបោះឆ្នោតទេគឺចិនចេញមុខមកនៅពេលនេះលោកដិតមាសនេះតើឥទ្ធិពលចិននៅកម្ពុជាអ្វីដែលជាចំណងសំខាន់របស់រដ្ឋាភិបាលកម្ពុជាដែលពឹងផ្អែកទៅលើឥទ្ធិពលចិនឬក៏ឥទ្ធិពលចិននៅលើកម្ពុជានេះបាទបើសិនជាយើងប្រៀបធៀបខ្ញុំសូមបន្ថែមទៅលើអ្វីដែលលោកឡើងមកឲ្យបានលើកឡើងតិចរវាងប្រព័ន្ធនៃទំនាក់ទំនងរវាងចិនកម្ពុជានេះបើយើងប្រៀបធៀបពីទំនាក់ទំនងដែលបានសាងឡើងរវាងជំនាន់សម្ដេចតាគឺសម័យសង្គមរាជនិយមនៅក្នុងទសវត្សរ៍ឆ្នាំ60ខ្ញុំគិតថាការនោះទម្រាំនឹងមានការផ្លាស់ប្ដូរសម្រាប់បោះបង់អាមេរិកហើយទៅយកចិនគឺសម្ដេចតាប្រើពេលវេលាដូចជាពី3ទៅ5ឆ្នាំទម្រាំនឹងមានការទឹកចិត្តគ្នាហើយនៅតែប្រទេសកម្ពុជាគេចអត់រួចពីវិបត្តិនៃសង្គ្រាមផ្ទៃក្នុងរបស់ប៉ុន្តែបើយើងមកមើលពីទស្សនវិជ្ជានៃទំនាក់ទំនងរវាងកម្ពុជាចិននៅក្នុងបច្ចុប្បន្ននេះវាហាក់ដូចជាមានភាពលឿនពេក
ហើយខ្ញុំមើលទៅមែនតើខ្ញុំយកទំនាក់ទំនងនេះទៅមកច្បាស់មែនតើក្នុងរយៈពេលបន្ត2ឆ្នាំចុងក្រោយទេណាហើយអញ្ចឹងនៅនឹងវាមានចំនួនច្រើនដែលចំនួន2 3ដែលខ្ញុំខ្លួនឯងចេះតែចោទសួរណាហើយមតិមហាជនក៏ពីឆ្ងល់ដែរទី1បើយើងប្រៀបធៀបជាមួយរដ្ឋធម្មនុញ្ញហើយនឹងការដើរចេញពីប្រចាំប្រទេសទៅកាន់ទៅរកពឹងផ្អែកទៅលើចិត្តហ្នឹងតើវាមានចំណោទអីសួរទៅលើអ្វីដែលបានចែងក្នុងរដ្ឋធម្មនុញ្ញដែលអត់ដែលយើងបានប្រកាសថាប្រទេសយើងជាប្រទេសអព្យាក្រឹតបាទអញ្ចឹងរឿងនេះវាមិនក្នុងរឿងតើវាជាអធម្មនុញ្ញឬក៏វាត្រូវជាមួយនឹងរដ្ឋធម្មនុញ្ញហើយមិនមាននរណាម្នាក់ហ៊ានបកស្រាយទេក៏ពីអ្នកនយោបាយបាទនេះជារឿងមួយដែលចំណុចសំខាន់ដែលចាប់ផ្ដើមគិតហើយបើយើងមើលពីវិបត្តិក្នុងស្រុកវិញគឺក៏វាជាការព្រួយបារម្ភមួយដែរនៅពេលដែលមានការវិវត្តនៃដំណើរការនយោបាយពិសេសការដាក់គម្លាតទៅលើគណៈបកប្រឆាំងថ្មីនេះហើយទន្ទឹមគ្នានឹងពេលដែលរដ្ឋាភិបាលនឹងងាកទៅរកចិនផងដែរអញ្ចឹងសម្រាប់ខ្មែរខ្ញុំមិនមែនជាអ្នកដែលជាតិនិយមហើយប្រឆាំងនឹងចិនទេប៉ុន្តែគាត់នៅក្នុងប្រវត្តិសាស្ត្រក្នុងពេលថ្មីនេះការដើរទៅរកប្រទេសចិនជាប្រទេសកុម្មុយនីសនេះវាហាក់ដូចជាមិនសូវជាពេញចិត្តសម្រាប់ពលរដ្ឋខ្មែរទេបាទហើយមានចំណុចសំខាន់មួយទៀតគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទដោយសារប្រទេសចិនក៏ជាប្រទេសមួយដែលបានចូលរួមនៅក្នុងការចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែរបាទអញ្ចឹងដំណើរវិវត្តនៃបញ្ហាវិបត្តិនយោបាយបច្ចុប្បន្ននេះដែលវាកើតមានឡើងថ្មីនេះគឺសួរថាតើក្នុងនាមចិនដែលជាប្រទេសហត្ថលេខីមួយសំខាន់នៅក្នុងសន្និសីទទីក្រុងប៉ារីសនោះតើប្រទេសបានចូលរួមទទួលខុសត្រូវដែរឬក៏ចូលរួមនៅក្នុងកិច្ចព្រមព្រៀងនឹងដែរឬមួយក៏ប្រទេសចិនបានដើរចេញពីអ្វីដែលជាលក្ខខណ្ឌដែលបានចែងក្នុងសន្និសីទទីក្រុងប៉ារីសបានហើយចំណុចទី3គឺការផ្ដល់ជំនួយរបស់ចិនយើងឃើញថាមុននឹងចិនចាប់ផ្ដើមលោកដៃមកមានឥទ្ធិពលនៅក្នុងប្រទេសខ្មែរនេះចិនបានប្រើលុយសន្ធឹកសន្ធាប់ណាស់បើយើងមើលជាប្រាក់កម្ចីដូចជាមិនតិចជាងពី6ទៅ7,000លានទេហើយបើយើងមើលចំនួនលានបាទរហូតដល់ឆ្នាំបាទ7,000លានហើយបើចំនួនមនុស្សធម៌វិញយើងឃើញថាដល់ឆ្នាំ2016មានប្រមាណជាង3,000លានជាងហើយលើសនោះទៀតបាទហើយបើវិនិយោគទុនដែលតាមខ្ញុំដឹងដូចជាមិនតិចជាង10,000លានទេបាទតែសម្រាប់វិនិយោគទុនណាបាទអញ្ចឹងសំណួរដែលចាក់សួរថាតើនៅក្នុងការទទួលនៅលុយសន្ធឹកសន្ធាប់ទាំងបញ្ឆៃផងទាំងមនុស្សធម៌ផងទាំងវិនិយោគទុនផងនេះជំនួសគឺចោទសួរទៅលើសមត្ថភាពរដ្ឋាភិបាលនៅក្នុងការការពារនៅអត្តសញ្ញាណរបស់ខ្លួនថាការពារបានទេដល់មួយខាងគេបាត់វិនិយោគទុននៅស្រុកយើងហើយមួយខាងទៀតយើងជពាក់លុយគេថាតើយើងអាចទប់ទល់ពីឥទ្ធិពលគេបានប៉ុណ្ណាបាទអ្វីដែលយើងសង្កេតឃើញដូចជាល្ងាចមិញនេះខ្ញុំធ្វើដំណើរទៅតាមផ្លូវមុខក្រសួងមហាផ្ទៃនេះខ្ញុំឃើញមានអគារចិនសង់ខ្ពស់ៗប៉ុន្តែក្នុងចំណុចសំខាន់មួយដែលខ្ញុំចាប់អារម្មណ៍នេះគឺកាហ្វេអក្សរចិននៅពីលើហើយដាក់អក្សរខ្មែរនៅពីក្រោមហើយនៅជាប់បងក្រសួងមហាផ្ទៃតែម្ដងបាទហើយបើនៅកន្លែងដទៃទៀតវិរិយភិក្ខនីមួយចំនួនទៀតនេះគឺភាគច្រើនអត់មានសរសេរអក្សរខ្មែរគឺសរសេរអក្សរចិនទាំងអស់អានេះសំណួរចោទសួរទៅលើអត្តសញ្ញាណតើយើងទប់ទល់បានទៅលើរក្សាអត្តសញ្ញាណខ្លួនឯងបាននៅពេលដែលដូចថាលុយកាក់ដែលគេជូនមកវាច្រើនទៅហើយពេកបាទហើយទី2គឺទៅលើវិស័យដែលចិនបានធ្វើការច្រើនទៅលើវិស័យវិនិយោគនេះគឺក្រៅពី80%ដែលបានធ្វើនៅលើវិស័យរ៉ែវិស័យធម្មពលអគ្គិសនីដូចថាចិនក៏កំពុងតែចាប់ផ្ដើមវាទីទៅលើវិនិយោគទុនទៅលើវិស័យរ៉ែដែលជាវិស័យមួយដែលប្រទេសដទៃគេត្រូវប្រយ័ត្នប្រយែងព្រោះតែនេះជាសម្បត្តិមិនមែនសម្រាប់តែចំណុចទេគឺជាសម្បត្តិខ្មែរចំណុចក្រោយប្រទេសពុទ្ធលូតលាគឺត្រូវពឹងផ្អែកលើគ្រាប់សម្បត្តិទាំងអស់ហ្នឹងបាទអញ្ចឹងបើសិនជារដ្ឋាភិបាលខ្មែរយើងមិនមានសមត្ថភាពក្នុងការទប់ទល់អំពីឥទ្ធិពលចិនទេយើងគិតថារ៉ែទាំងអស់ហ្នឹងវានឹងអាចត្រូវនេះហើយដោយសារតែខ្មែរចំនួននេះហើយទុកឲ្យខ្មែរចំនួនច្រើនពីចំនួនក្រោយអត់មានអីអាចរស់តទៅទៀតបាទនេះតើតើនឹងវិស័យក្រៅជំនួយគឺមានការព្រួយបារម្ភទៅលើការសមត្ថភាពរបស់រដ្ឋាភិបាលក្នុងការទប់ទល់ពីឥទ្ធិពលរបស់ចិនមកហើយឥទ្ធិពលនេះគឺយើងបានឃើញបដាហើយមិនមែនចាំបាច់ថាតដល់20ឆ្នាំទៀតបានឃើញទេបាទបាទអរគុណច្រើនលោករដ្ឋបាទលោកនិតមេនេះដែលបានបកស្រាយក្បោះក្បាយអំពីឥទ្ធិពលចិនមកលើកម្ពុជានេះដូចលោកនិតមានប្រសាសន៍មកអញ្ចឹងគឺថា
អាគារធំរបស់ចិនមកវិនិយោគនៅកម្ពុជាខ្លះដាក់អក្សរចិនពីលើខ្មែរអក្សរខ្មែរខ្លះទៀតគឺមិនដាក់អក្សរខ្មែរតែម្ដងដាក់អក្សរចិនមួយផ្នែកធំទៀតនោះយើងងាកទៅមើលខេត្តកោះកុងនៅស្រុកគិរីសាគរបទុមសាគរហ្នឹងគឺចិនដែលជាតំបន់មួយដែលមានចំនួនរ៉ាំរ៉ៃមកទល់ពេលដោះស្រាយមិនទាន់ចប់ផងហ្នឹងទាក់ទងនឹងប្រជាប្រដ្ឋនៅតំបន់នោះរាប់រយគ្រួសារហ្នឹងគឺថាចិនប៉ងនឹងធ្វើក្រុងរណបមួយដ៏ធំមួយមានទាំងពលានយន្តហោះទៀតនៅតំបន់នោះបាទខ្ញុំចង់ងាកមកមើលកត្តាប្រវត្តិសាស្ត្របន្តទៀតទៅលោកនៅឡើងបង្ហាយគឺថាយើងមើលមេដឹកនាំទាំង3ចំនួនតាំងពីសង្គមរាស្ត្រនិយមខ្មែរក្រហមរបបកម្ពុជាបច្ចុប្បន្នដោយលោកនៅមាសនេះមានប្រសាសន៍អញ្ចឹងថារដ្ឋធម្មនុញ្ញបានចែងថែមទៀតថាកម្ពុជាមានអធិបតេយ្យភាពហើយមិនចូលបកសម្ព័ន្ធទេចំនួនសម្ដេចសីហនុក៏ប្រកាសមិនចូលបកសម្ព័ន្ធចំនួនខ្មែរក្រហមក៏ប្រកាសមិនចូលបកសម្ព័ន្ធផ្ទុយទៅវិញហ្នឹងគឺថាចិនគឺចាប់យករដ្ឋាភិបាលកម្ពុជាមានអធិបតេយ្យខ្លាំងលើរដ្ឋាភិបាលបច្ចុប្បន្នយើងមើលប្រវត្តិចុងក្រោយទៀតនៅពេលដែលគណៈបកហ្វុនសំពេចបានងើបឡើងវិញតាំងពីឆ្នាំ91ក្រោយពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងគឺថាចិនហ្នឹងគឺបានចាប់ហ្វុនសំពេចទៅវិញទេដែលជាដៃគូដែលជាសម្ព័ន្ធមិត្តនឹងគ្នាហើយរៀងរាល់ពេលរបស់ឆ្នាំហ្នឹងគឺជួយគណៈបកហ្វុនសំពេចរាប់រយលានដុល្លារទៀតហើយដល់ពេលដែលបកសំពេចធ្លាក់ឆ្នោតធ្លាក់កោតគឺចិនចាប់យកគណៈបកប្រជាជនកម្ពុជាវិញម្ដងមានថាគោលនយោបាយរបស់ចិនគឺចាប់យកអ្នកឈ្នះហើយលោកបណ្ឌិតសុកទូចដែលកាលពីលោកនៅវិភាគពីមុនហ្នឹងលោកតែងតែនិយាយថាបើខ្មែរចាប់យកចិនខ្មែរជាខ្ញុំកាចេះរបស់ចិនគឺចិនមិនបង្រៀនឲ្យខ្មែរចេះធ្វើតកែទេបើចាប់យកអាមេរិកបង្រៀនឲ្យខ្មែរជាអ្នកចេះជាតកែរបស់គេចំណុចសំខាន់ចង់ជំរាបសួរលោកនៅឡើងបង្ហាញនៅពេលនេះតើអ្វីជាកត្តាចម្បងដែលរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននឹងប្រកាសទោះបីជាមានចំណងនៅចងនៅក្នុងរដ្ឋធម្មនុញ្ញក៏ដោយលោកបណ្ឌិតមាសនេះបានសួរថាតើវាអធម្មនុញ្ញភាពដែរទេរដ្ឋាភិបាលនឹងបាទយើងកត្តាទី3បាទបើតាមមើលទៅណាទី1គឺរដ្ឋាភិបាលដែលនេះគឺទទួលរងការចាប់ប្រកាន់ថាជានេះគឺសូមជាតែនេះជាថាទីទេបាទគឺគឺស្ទើរតែទៀនថារដ្ឋាភិបាលជារដ្ឋាភិបាលអាយ៉ងបាទរបស់ប្រទេសវៀតណាមបាទចេះមកហើយគឺយកទៅរកចិននេះដើម្បីកុំឲ្យគេកិច្ចចេញពីដែលវៀតណាមឲ្យគេឃើញថាកិច្ចចេញពីវៀតណាមលើទៅជាអាយ៉ងវៀតណាមទៅចេះបាទហើយអានេះគឺមួយគឺនេះគឺយើងថាដបងដៃឡើងហ្នឹងគឺដូចជាដែលអនុវត្តគោលនយោបាយចរន្តសង្គមរាជយខាងដើមសង្គមរាជយមដែរគឺយកមហាអំណាចមួយទៅទុកមហាអំណាចមួយបាទហើយគឺនៅដែលដូចជាត្រៅអ៊ុនតាក់មកហ្នឹងគឺជារឿងដែលជំនួយលោកខាងលិចគឺច្រើនតែគេហៅថាមានចំណងហើយចិនហ្នឹងគឺជំនួយចិនអត់ចំណងទេដូច្នេះងាយស្រួលបាទចេះក្នុងការទៅក្នុងការអីហ្នឹងបាទដូច្នេះគឺត្រូវការជំនួយគេបាទដើម្បីយកមកកសាងជាតិនិងអភិវឌ្ឍជាតិយើងអាហ្នឹងគឺមិនជាការអីដែលខុសឆ្គងទេត្រង់ហ្នឹងណាតែប៉ុន្តែយើងយើងតែគិតពិចារណាថាតើជំនួយលោកខាងលិចគឺមានចំណងគឺចំណងអីតាមវាអត់មានចំណងអីទេគឺគេឲ្យតែយើងហ្នឹងគឺអនុវត្តណាលទ្ធិប្រជាធិបតេយ្យគឺគេឲ្យគោរពសិទ្ធិមនុស្សនិងអនុវត្តដែលហៅរដ្ឋនៅក្នុងប្រទេសសេរីដែលមានចែងសម្រាប់ធម្មនុញ្ញស្រាប់នៅមានការព្រមព្រៀងគ្នានៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសទៅហើយចាអត់មានអីចឹងទេអត់មានដូចចោលប្រកាសថាគេដាក់លក្ខខណ្ឌអីចឹងទេបាទចេះបាទហើយបញ្ហាអញ្ចឹងទេគឺធំគឺចិននឹងឯងគឺឃើញថាប្រទេសកម្ពុជានេះគឺមានផលប្រយោជន៍គេហៅថាដបងដៃគឺយុទ្ធសាស្ត្ររឿងសេដ្ឋកិច្ចរឿងអីមិនសូវទេគឺចិនដែលមានផលប្រយោជន៍សេដ្ឋកិច្ចនៅថៃនៅវៀតណាមច្រើនជាងខ្មែរលូបប៉ុណ្ណោះបាទចា៎បាទតែប៉ុន្តែខ្ញុំយល់ថាវាចិនឃើញតែផលប្រយោជន៍គេថាយុទ្ធសាស្ត្រគឺបញ្ហាសន្តិសុខរបស់ប្រទេសចិននឹងឯងនៅតែខាងត្បូងបាទចា៎ហើយគឺនឹងហើយវាពាក់ព័ន្ធនឹងទំនាស់ដែលអំពីអធិបតេយ្យភាពគឺអ្នកណាគឺដែល
មានចិត្តតែទួតត្រាត្រង់សមុទ្រចិនកាបូបាទនៅតាមទិសខាងកើតដែលវៀតណាមនឹងឯងចាបាទដល់ហើយគឺចិនហើយមួយទៀតវៀតណាមដល់ហ្វីលីពីនអីក៏ជំនាន់ហ្នឹងណាគឺដែលទោះជាមួយចិនពីរឿងដែលមកកាត់បូហ្នឹងបាទដល់ហើយគឺដែលជាចំក្រងដែលអាស៊ានហ្នឹងក៏ឲ្យមានតែថាដែលឲ្យឯកភាពគ្នាដើម្បីទប់ទល់នឹងចិនបាទចាព្រោះចិនហ្នឹងគឺថាដែលបើសិនជាអាស៊ាននៅពីចងក្រងហើយគឺមានឯកភាពគ្នាគឺទៅជាដូចថាប្លុកមួយគឺប្រឆាំងនឹងចិនបាទដល់ហើយគឺគេឃើញផលប្រយោជន៍នៅប្រទេសកម្ពុជាហ្នឹងគឺបើកាលណាវិនិយោគជនអាចជួយប្រទេសកម្ពុជាហើយជួយអាចជំរុញប្រទេសកម្ពុជាឲ្យជួយបំបែកអាស៊ាននឹងទៅបាទចាពីឆ្នាំ2012នេះឃើញយ៉ាងចឹងមែនចាដល់ហើយគឺអាស៊ានអត់មានមូលមកគ្នាទៅតាំងពីនោះមកហើយក៏ជាបាក់បែកគ្នាទៅបាទដូច្នេះគឺចិននេះគឺមានផលប្រយោជន៍ខាងកើតនៅខាងយុទ្ធសាស្ត្រហ្នឹងគឺដើម្បីការពារសន្តិសុខហើយនឹងការពារផលប្រយោជន៍ចិននៅលើដែលតំបន់អាស៊ីនេះជាពិសេសគឺទឹកសមុទ្រដែនទឹកសមុទ្របាទសមុទ្រចិនកាបូងឯងបាទចាអានោះគឺហើយមួយទៀតគឺដែលថាផលប្រយោជន៍ដែរគឺចិនហើយវៀតណាមផងដែរគឺមិនចង់ឲ្យប្រទេសកម្ពុជានេះគឺតាមលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋនៅក្នុងប្រទេសសេរីទេព្រោះអានោះវាអាចឆ្លងទៅប្រទេសគេបាទចាបាទដែលដូចជាធំទុកណាបាទចាបាទឥឡូវនេះគឺចឹងទៀតគឺដូចឃើញតាមច្បាស់ហើយគឺដូចចិននឹងមានចំហថាដែលមិនឲ្យដែលគាត់ធ្លាប់បដិវត្តពណ៌ហ្នឹងគឺកើតមាននៅប្រទេសដែលណាទាំងអស់នៅក្នុងដែលទ្វីបអាស៊ីនេះបាទចាបាទអានេះតាមបានទេណាបាទចាមកហើយក៏ដែលវាសំត្រោមនៅដល់ផលប្រយោជន៍របស់ដែលរបបដែលគ្រប់គ្រងប្រទេសកម្ពុជាយើងបច្ចុប្បន្នដែរដែលប្រឆាំងនឹងដែលតាមពិតទៅគឺប្រឆាំងខ្លាំងនឹងដែលបដិវត្តពណ៌នឹងឯងដែរបាទជាវាសពជាមួយគ្នាទៅបាទចាឡើងបង្ហាញថាមាន color ចូលបាទមានអ្នកចូលច្រើនសំជាប់អ្នកស្ដាប់សិនប៉ុន្តែចង់សង្ខេបចំណុចដែលលោកមានប្រសាសន៍មិញបន្តិចគឺថាបញ្ហាសំខាន់ហ្នឹងគឺថារដ្ឋាភិបាលបច្ចុប្បន្នហ្នឹងគឺថាចង់លុបនៃការចាប់ប្រកាន់ថាជារដ្ឋាភិបាលអាយ៉ងមកវៀតណាមហើយងាកទៅចិនហើយតើតើនឹងទំនាស់សមុទ្រចិនខាងត្បូងហើយចិនហ្នឹងក៏មិនចង់ឲ្យឥទ្ធិពលប្រជាធិបតេយ្យនៅអាស៊ាននៅអាស៊ីនឹងខ្លាំងទេដល់ខ្លាចរីករាលដាលដល់ខ្លួនបាទសូមភ្ជាប់មកលោកកុសលពីព្រៃវែងសំចេញលោកបាទលោកជំរាបសួរបាទជំរាបសួរបាទសំចេញលោកបាទខ្ញុំចង់ចេញតិចពីថាឲ្យរដ្ឋាភិបាលគិតគូរឡើងវិញពីបញ្ហានយោបាយស្រុកខ្មែរព្រោះការដាក់សម្ពាធពីបរទេសតើអាចមានប្រសិទ្ធភាពដែរឬទេពីសហគមន៍ជាប់និងសហរដ្ឋអាមេរិកហើយខ្ញុំចង់ឲ្យរដ្ឋាភិបាលហ្នឹងគួរតែគិតគូរពីលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរយើងព្រោះបើយើងឃើញល្អមិនរដ្ឋសហរដ្ឋអាមេរិកនិងអឺរ៉ុបគេមិនដាក់សម្ពាធទេបាទអរគុណច្រើនលោកកុសលបាទលោកដិតមាសនេះយល់ឃើញមិនចំពោះសំណួរគាត់បាទហៅលោកដិតមាសនេះបាទហៅប្រហែលជាដាច់ហើយលោកបាទអូខេបាទជាសួរលោកលើសំណួរលោកកសលគាត់សួរមិញថាតើការដាក់គំនាបរបស់អាមេរិកនឹងបាទលើសំចេញបាទនៅក្នុងបើខ្ញុំគិតថាទៅលើដែលលោកបណ្ឌិតឡើងបង្ហាញមកលើកឡើងធម្មតាប្រទេសទាំងឡាយមហាអំណាចទាំងឡាយទាំងប្រទេសជិតខាងយើងផងគឺគេតែងចង់បានចំណេញពីយើងហើយបាទគឺសមត្ថភាពរបស់ប្រទេសយើងខ្លួនឯងដែលយើងមានសមត្ថភាពដើម្បីការពារខ្លួនកុំឲ្យគេកេងចំណេញពីប្រកាន់ពីយើងបានប៉ុណ្ណាបាទហើយអ្វីដែលខ្ញុំមើលទៅនេះគឺបើយើងមើលអំពីកិច្ចការយើងហៅថាជានយោបាយការបរទេសរបស់ខ្មែរយើងមកដល់សម័យនេះហើយក៏ខ្ញុំអត់ទាន់បានឃើញថាយើងនេះមាននយោបាយការបរទេសឆ្លាតវៃទេបាទហើយយើងតែងតែមានការភាពខុសគ្នាដើរផ្ទុយគ្នារវាងនយោបាយហើយអ្នកបច្ចេកទេសបាទដូចជារឿងជំនួយរបស់មកអញ្ចឹងបាទយើងខាងអ្នកនយោបាយគេតែងតែនិយាយថាមានតែចិនទេដែលជាមហាមិត្តដែលមានលុយជំនួយរាប់ពាន់លានដុល្លារមកឲ្យក៏ប៉ុន្តែ
គេអត់បានគិតអំពីការរកស៊ីរបស់ប្រទេសកម្ពុជាជាមួយប្រទេសដទៃគឺប្រចាំប្រទេសលើអាមេរិកយើងឃើញនៅក្នុងរបាយការណ៍បច្ចេកទេសដែលទើបថ្មីៗគឺមានតែការនាំចេញក៏ពួនដែលយើងប្រមូលបាននៅក្នុងមួយឆ្នាំវាអាចពី6ទៅ900លានដុល្លាររៀងរាល់ឆ្នាំបាទហើយអានេះយើងអ្នកនយោបាយអត់ឲ្យលើកយកមកនិយាយទេគឺនិយាយតែពីរឿងចិនជួយប៉ុណ្ណេះ100លានប៉ុណ្ណោះ100លានដុល្លារនេះយើងអត់ទាន់គិតអំពីកម្មករប្រមាណជាជិត1លានអ្នកទៀតឬ8សែនអ្នកទៀតដែលរស់អាស្រ័យទៅលើរបររកស៊ីតាក់ទងនឹងកម្មកររោងចក្រនេះក៏យើងបានគិតថានេះការផ្សឹងផ្សាយទាំងអស់ទៅបានន័យថានៅពេលដែលយើងផ្ដាច់ខ្លួនពីមហាអំណាចណាមួយពីប្រទេសដូចអឺរ៉ុបឬក៏អាមេរិកហើយអ្នកក៏រកចិត្តនេះគិតថាយើងមានខោជើងខោយើងគឺស្លៀកខោតែមួយយើងគិតតែខោដើម្បីឲ្យនៅជាខោវាក៏មានជើងខោពីរបាទនេះជារឿងសំខាន់ហើយមួយទៀតគឺការជៀសជាជីវិតយើងដូចគ្នាដែរបាទកាលណាយើងដកខ្លួនចេញពីមហាអំណាចមួយហើយទៅកាន់ទៅអោបមហាអំណាចមួយទៀតនោះគឺទោះបីជាយើងខំការពារយ៉ាងណាក៏ដោយមុននឹងក្រោយការពារចេញកិច្ចការផ្ទៃក្នុងនឹងទៅជំនាញនៅពេលណាដែលយើងប្តេជ្ញាខ្លួនទៅលើគេនឹងកាន់តែខ្លាំងទៅបាទបាទលោកដិតមានប្រសាសន៍ពីខាងលោកដិតមាននេះមានប្រសាសន៍ពីខាងដើមមិញថាបើមើលពីនយោបាយការបរទេសវិញមេដឹកនាំខ្មែរមិនមានភាពឆ្លៀសវៃទេចំណុចហ្នឹងតើមេដឹកនាំខ្មែរហ្នឹងជាក្រុមមនុស្សល្ងងឬក៏គាត់ដឹងដែរប៉ុន្តែគាត់ធ្វើជាមិនចង់ឆ្លាតវៃហើយចង់ដឹកនាំបែបមិនឆ្លាតវៃដើម្បីបន្តអំណាចរបស់ខ្លួនលោកបាទបើសិនជាយើងមើលពីទស្សនវិជ្ជានយោបាយក្នុងទសវត្សរ៍ឆ្នាំ60ទៅតាមខ្ញុំនៅចាំពេលនោះសូមលោកដើរទៅកន្លែងមានសេវាតិចទៅបាទព្រោះដាច់បាទសូមចេញបាទលឺវិញបាទសូមលឺច្បាស់វិញសូមចេញឆ្នាំទសវត្សរ៍ឆ្នាំ60ខ្ញុំឃើញសម្ដេចតាគាត់លើកមានការពិបាកច្រើនក្នុងការផ្លឹងផ្លាយទៅតើគួរវាទៅតាមភាសាពេលនោះគឺអធិពលនៃសង្គ្រាមត្រជាក់មានខ្លាំងបាទសម្រាប់ស្រុកយើងសពថ្ងៃក្នុងបច្ចុប្បន្ននេះគឺយើងឃើញថាការងារទៅរកចិនស្ទួនគ្នាខ្លាំងទៅនេះគឺក្រោយពេលដែលរដ្ឋាភិបាលបានបង្ហាញពីការព្រួយបារម្ភកាន់តែធ្ងន់ឡើងទៅលើការបាត់បង់នៅប្រជាប្រិយភាពពិសេសគឺការបោះឆ្នោតក្នុងឆ្នាំ2013ហើយ2017បាទហើយពេលនោះយើងឃើញថាសូម្បីតែគណៈបកកណ្ដាលអំណាចខ្លួនឯងហ្នឹងក៏ទទួលរងការបាត់បង់សមាជិកសកម្មនៅក្នុងឆ្នាំ2013បោះឆ្នោតនេះបាត់ពី6លានជាងរហូតមកនៅត្រឹមតែ3លានកន្លះឬ3លានកន្លះជាងបាទអញ្ចឹងនៅក្នុងស្ថានភាពបែបនេះគឺយើងដូចជាមើលទៅគឺទំនងដូចជាការងាកទៅរកចិននេះគឺមិនមែនជាជំរើសមួយដែលបានគិតក្នុងរយៈពេលវែងនេះគឺហាក់ដូចជាគិតតែក្នុងរយៈពេលខ្លីៗនេះដើម្បីឲ្យអាចរដ្ឋាភិបាលអាចការពារខ្លួនហើយនឹងការពារនៅអំណាចបាននៅក្នុងកលៈទេសៈដែលខ្លួនកំពុងតែទទួលរងនៃការបាត់បង់ការគ្រប់គ្រងនៅក្នុងស្រុកអានេះនិយាយពីលទ្ធភាពតែខ្ញុំមិនមែនចោទប្រកាន់ទៅលើថាគណៈបកប្រជាជននឹងយ៉ាងម៉េចប៉ុន្តែគាត់យើងមើលទៅតាមទស្សនវិជ្ជានៃសម្លេងនៃការគ្រប់គ្រងយើងឃើញថាមានការអញ្ចឹងតាំងពីពេលមកយើងឃើញថាការងារទៅរកគឺលឿនមែនតើណាដែលខ្ញុំបាននិយាយជូនហ្នឹងថាមិនដល់2ឆ្នាំនេះឃើញថាការងារគឺឃើញច្បាស់លាស់មែនតើបាទអរគុណច្រើនលោកដិតមាសនេះដោយសារមានអ្នកស្ដាប់យើងច្រើននៅថ្ងៃនេះគឺលោកសូរិយាប័ត្រជួយអន្តរាគមន៍ទៅបាទបាទសូមចេញលោកដិតសូមចេញបាទលោកសូរិយាប័ត្រចាំមួយផ្លែសិនបាទលោកនៅឡើងមកហើយសូមចេញបាទសូមចេញលោកគឺដែលគម្រាមដែលពីខាងក្រៅមកគឺអាចមានប្រសិទ្ធភាពបាទហើយគម្រាមនេះមិនទាន់អស់ទេបាទឧទាហរណ៍ដូចជាដែលការជួយយើងប្រទេសវៀតណាមជ្រៀតពីប្រទេសកម្ពុជាទៅគាត់ឆ្នាំ2080នេះបាទនោះគេដាក់គម្រាមខាងសេដ្ឋកិច្ចជាហុំព័ទ្ធខាងសេដ្ឋកិច្ចគឺបានរយៈពេលតែប្រហែលជា10ឆ្នាំគឺដែលវៀតណាមក៏ត្រូវតែបង្ខំខ្លួនបាទដោះស្រាយបញ្ហាប្រទេសកម្ពុជាហើយដកកងទ័ពចេញពីប្រទេសកម្ពុជាអានេះគឺមានប្រសិទ្ធភាពបាទមើលទៅហើយគឺតើតើនឹងសង្គ្រាមនៅប្រទេសកម្ពុជាយើងទី2សម័យថ្មីនេះដែរគឺដែលប្រទេសភូមាបាទភូមាគឺរបបយោធាហើយក៏មានការគៀបសង្កត់ទៅលើដែលគណៈបកប្រឆាំងដែរបាទដែលដឹកនាំដោយគណៈស្រីអ៊ុំសាំ
ងគ្រូជីចឹងណាគេដាក់គម្រាមខាងសេដ្ឋកិច្ចបាទគឺដាក់ទណ្ឌកម្មហ្នឹងហើយសូម្បីតែមានតំណែងជាមួយចិនក៏ជួយដល់ច្រើនដែរហ្នឹងបាទដែលឲ្យផលប្រយោជន៍ចិនមកជាប់ដែលពុតដែរចិនផងហ្នឹងគឺចិនក៏ដែលថ្ងៃណាមួយក៏ដែលដូចធ្វើស្រាប់ហើយគឺក៏ត្រូវតែដកដែលការដែលគ្រប់គ្រងដល់របបយោធាហ្នឹងហើយមកដែលគ្រប់គ្រងលោកស្រីអ៊ុកសាជីវិញបាទចាអានេះគឺអត់តែមានបញ្ហានៅក្នុងស្រុកតែគឺប្រជាជនអ្នកធ្វើវាដូចជាខំមិនពេញចិត្តណានឹងដែលយុវជនចិនហើយគឺមានការតវ៉ាអីជាស្រាប់គឺដែលធ្វើបាតកម្មតវ៉ាប្រឆាំងនឹងការធ្វើទំនុកទឹកដែលគុំជំនួយធ្វើនៅទូរស័ព្ទបាទលោកដឹកឡើងមកឲ្យដោយសារទូរស័ព្ទរបស់លោកនិយាយមិនឮទេដាច់សូមលោកដើរទៅរកសេវាខ្ញុំសូមជាប់អ្នកស្ដាប់បន្តិចសិនលោកសូរិយាប័ត្រពីសៀមរាបសូមចេញលោកបាទអូខេបាទលោកសូរិយាប័ត្របាទសូមចេញបាទលោកជំរាបសួរលោកវិធីកព្រមទាំងលោកអ៊ំបណ្ឌិតទាំងពីររូបផងដែរព្រមទាំងមិត្តអ្នកស្ដាប់អសីសេរីយើងទាំងអស់គ្នាទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទតាក់ទងទៅនឹងការពិភាក្សារបស់យើងឃើញថាអមមិញលោកអ៊ំបណ្ឌិតឡើងមកហើយគាត់បានមានប្រសាសន៍ថាការដាក់គំនាបពីអន្តរជាតិធ្វើឲ្យមានប្រសិទ្ធភាពដូចជាប្រទេសភូមាបាទដូចជាប្រទេសភូមាអង្គសន្តិជីជាមួយនឹងឋានទ្វេដែលយោធានិយមហើយចំពោះលោកបណ្ឌិតមាលីលោកបានលើកអំពីថាការដែលលំអៀងទៅចិនដោយសាររដ្ឋាភិបាលគាត់មើលឃើញការថមថយនៃឥទ្ធិពលរបស់ខ្លួនប៉ុន្តែនៅតាក់ទងទៅនឹងចំណុចទាំងអស់នេះខ្ញុំសូមលើកជាយោបល់ថាប្រសិនបើស្ថិតនៅក្នុងលក្ខណៈឬក៏នៅក្នុងដំណើរមួយដែលយើងឃើញការខុសគ្នារវាងភូមាហើយនិងខ្មែរយើងឃើញខុសគ្នាយ៉ាងម៉េចខុសគ្នាត្រង់ចំណុចថាភូមាឋានទ្វេយោធានិយមផ្ដាច់ការមែនប៉ុន្តែឋានទ្វេគ្មានប្រទេសជិតខាងដើម្បីដាក់គំនាបទេតែខ្មែរគឺយើងឃើញមានប្រវត្តិសាស្ត្រឬក៏ទល់បច្ចុប្បន្នគឺមានសៀមនិងយួនដែលដាក់គំនាបមកលើខ្មែរចង់ស៊ីត្របាក់ដីខ្មែរនិងគ្រប់អ្វីសពយ៉ាងមកលើខ្មែរហើយតាក់ទងចំណុចទាំងអស់នេះវាខ្ញុំចង់ប្រៀបធៀបឲ្យឆាប់យល់តែម្ដងគឺថាពាក្យជាចាមរាមតែនិយាយថាអ្នកដឹកនាំខ្មែរយើងបច្ចុប្បន្នគឺវាមានពីរចំណុចទី1គាត់ចង់បន្តតំណែងហ្នឹងទៅដល់កូនចៅរបស់គាត់ទី2គឺជាពាក្យចាមរាមមិនមែនជាការចោទប្រកាន់ទេគឺថាគាត់គឺស្ថិតនៅក្នុងគំនាបប្រទេសជិតខាងដូច្នេះគាត់ខុសអំពីឋានទ្វេអញ្ចឹងឋានទ្វេបើដាក់គំនាបអន្តរជាតិគឺសម្រាប់គាត់គឺគាត់មិនមានអ្វីភ័យបារម្ភទេគឺមិនមានសៀមឬយួនដើម្បីធ្វើទុកមុខម្នេញគាត់ទេអញ្ចឹងចំពោះខ្មែរវិញវាមានអញ្ចឹងប្រសិនបើលោកបណ្ឌិតនេះឬក៏លោកអ៊ំឡាវមកហើយជាអ្នកដែលដឹកនាំសង្គ្រោះជាតិដូចជាលោកសំរងស៊ីឬក៏ផលហំយមសវណ្ណអេជាអៀងអញ្ចឹងទៅចូលមកដល់ដំណាក់កាលនេះខ្ញុំមើលឃើញថាគំនាបអន្តរជាតិមកលើខ្មែរដូចជាគ្មានអ្វីដែលប៉ះពាល់ទៅលើលោកនាយករដ្ឋមន្ត្រីទេពីព្រោះគាត់ពឹងទៅលើចិនពឹងទៅលើរុស្ស៊ីអីអញ្ចឹងទៅដើម្បីជួយគាត់នៅក្នុងសេដ្ឋកិច្ចអញ្ចឹងសំខាន់ឧទាហរណ៍ថាប្រទេសលោកបានយើងទឹកអស់ម៉ោងសំខាន់ប្រទេសខ្មែរត្រូវច្រកទៅតាមដូចជា Nelson Mandela ឬក៏មហាត្មកន្ធីដែលគាត់ធ្វើការតវ៉ាដោយសន្តិវិធីឆ្ពោះទៅមុខរហូតនោះតើលោកបណ្ឌិតមាលីអាចនឹងធ្វើអញ្ចឹងបានទេឬក៏លោកឡើងមកហើយអាចនឹងធ្វើដូច Nelson Mandela ឬក៏មហាត្មកន្ធីបានដែរឬទេពីព្រោះចំណុចនេះខ្ញុំឃើញថាអាចនឹងចេញទៅចឹងនោះទើបអាចចេញទៅជោគជ័យបាទសូមអរគុណអរគុណច្រើនលោកសូរិយាប័ត្រអ្វីដែលលោកសូរិយាប័ត្រនិយាយថាព័ត៌មានចាមរាមដូចជាលោកមើលឃើញការពិតអញ្ចឹងគឺថាមេដឹកនាំបច្ចុប្បន្នហ្នឹងគឺចង់បន្តអំណាចដល់កូនចៅទេតែក្តោបក្តាប់អំណាចដល់បច្ចុប្បន្នហើយបញ្ហាសំខាន់គឺមានឥទ្ធិពលពីប្រទេសជិតខាងដែលលោកចង់បញ្ជាក់ថាมันអាចឲ្យខ្មែរមានឯកភាពជាតិបានសំណួររបស់លោកសូរិយាប័ត្រតើមេដឹកនាំបកប្រឆាំងអាចធ្វើដូចលោក Nelson Mandela ហើយនិងលោកមហាត្មកន្ធីទេបាទតើលោកទាំងពីរណាឆ្លើយមុនបាទសូមចេញបាទបាទលោកនៅឡើងមកហើយក៏បានសូមចេញលោកបាទបាទ
យើងមានដែលបេក្ខជនមួយគឺក៏ដូចជាដែលនឹងអាចទៅជារបៀបវិធីអង្គការទី2ឬក៏នៅតាមបណ្ដាឡានៅអាហ្វ្រិកខាងត្បូងបាទគឺមានឯកឧត្តមការតន្ត្រថាដែលលើកំពុងតែជាប់ឃុំឃាំងបាទរបៀបព្រាវជាដែរបាទហើយខ្ញុំបញ្ជាក់ថានេះប្រទេសពលាគឺឃុំបាទដែលខាងលោកស្រីអង្គការនេះទាល់ទៅដល់វារបបយោធាហ្នឹងបាទហើយក៏ដូចជានៅអាហ្វ្រិកខាងត្បូងមិនចឹងដែរគឺគេដាក់គុកដែលលោកនៅតាមបណ្ដាឡានេះគឺទាល់តែវារបបប្រកាន់ពូជសាសន៍ដែលនៅសាសហ្នឹងបាទអានេះគឺវាអាចមានការវិវត្តទៅចឹងដែរបាទតែប៉ុន្តែសូមបញ្ជាក់គឺអញ្ចឹងដែលទៅទីពលានោះក៏មានការទីប្រកបដែលពីចិត្តអ្នកចិត្តខាងដែរជាពិសេសគឺក្នុងប្រទេសតែម្ដងគឺមានដែលការតស៊ូប្រដាប់អាវុធបាទដែលជាតែប្រដាប់អីចឹងគឺមានដែលមាននៅរដ្ឋាភិបាលដែលគាត់មកឲ្យសហភាពដែលពលានេះក៏ច្បាស់យូរហើយណាទីឯករាជ្យជាស្វ័យភាពបាទហើយក៏ដែលអាទិភាពមួយទៀតដែលយើងមិនទាន់និយាយដល់ហើយគឺគេមិនទាន់ចាត់ការគឺដែលប្រទេសដែលពលាចូលអាស៊ានហើយគឺទៅពេលដែលប្រជុំអាស៊ានដែលធ្វើប្រធានអាស៊ាននោះគឺប្រទេសដៃគូធំគឺដែលគេព្រមមកប្រជុំនៅប្រទេសពលាដែលអានេះមានការលំបាកបាទហើយគឺលំបាកដល់ប្រទេសអាស៊ានទៀតបាទដូចតែក៏មានសម្ពាធដែលខាងធ្វើទូតហ្នឹងដូចគាត់ថាទៅទៀតហើយមួយទៀតគឺមានយុទ្ធការមួយទៀតគេថាប្រជុំអឺរ៉ុបទៅគឺពួកដែលអឺរ៉ុបទៅគេតែបើតែជាពលចូលរួមតែគេអត់ទៅប្រជុំជាមួយលោកហើយយើងអាចទៅឈានទៅដល់ហ្នឹងបាទចាអានេះការទៀតសង្កត់យើងចេះតែមានតទៅទៀតបាទអរគុណច្រើនលោកដិតជាប់អ្នកស្ដាប់មួយរូបទៀតលោកសុផលពីភ្នំពេញសូមចេញបាទលោកបងបាទសូមចេញលោកជាសំណួរហើយក៏មតិរបស់បាទសំណួរទាំងអស់ហ្នឹងគឺខ្ញុំយល់ស្របទាំងមនិតគាត់និយាយឲ្យតាំងពីសំណួរបងហ្នឹងគាត់ឆ្លើយមកក៏សួរមកថាតើគណៈបព្វប្រឆាំងដែលអាចធ្វើអ្វីបានលើយើងទាំងពីរប្រទេសទាំងពីរហ្នឹងគឺអាចបងតែពីមុនពីផ្សេងឥឡូវផ្សេងព្រោះថាយើងអាចតស៊ូក្នុងប្រទេសយើងគឺអាចជាប់គុកគឺចាំបីខ្នោះយើងជាប់គុកអស់បាទព្រោះយើងတော့មានអ្នកនៅពីក្រៅដូចជាអាមេរិកនៅថាគុំអឺរ៉ុបគេជួយយើងខ្លាំងមែនទែនជួយយើងខ្លាំងណាស់មិនអាចទៅរួចមិនអាចទៅតស៊ូក្នុងប្រទេសយើងនឹងទៅអត់រួចទេគេវាយខ្នោះយើងគេបាញ់យើងងប់ចោលទាំងអស់ណាបងកំពុងគឺគេកំពុងពលមុខហើយគេមិនទុកយើងទេបាទអញ្ចឹងលោកមានសំណួរអីផ្សេងទេបាទអត់តែប៉ុណ្្នឹងទេចង់ថាសំណួរថាខ្ញុំផ្ដាំផ្ញើទៅប្រទេសចិនមួយបាទប្រទេសចិនហ្នឹងប្រទេសចិនមួយដែលជួយប្រទេសណាគឺប្រទេសនឹងក្របាទដូចជាមីយ៉ាន់ម៉ាឡាវគឺគេលហាមហ្មងក្រនេះមិនណាឬចម្រើននេះសោះណាខ្ញុំសូមផ្ដាំទៅចិនណាដូចជប៉ុនប៉ុននិយាយហ្នឹងប្រទេសចិនជាប្រទេសជាអ្នកជំងឺស៊ីអ្នកជំងឺស៊ីអត់ខុសទេអញ្ចឹងប្រទេសចិនគឺជាប្រទេសចង្រៃណាខ្ញុំសូមផ្ដាំទៅចិនណាអញ្ចេះលូកលាន់អត់សោះបាទសូមប៉ុណ្្នឹងឯងបាទអរគុណច្រើនបាទលោកសុផលនិយាយដូចជាកូនកាត់ចិនដែរសម្លេងបាទលោកដិតមាសនេះតកតងសំណើការលើកឡើងរបស់លោកសុផលហ្នឹងគាត់ថាឲ្យតែចិនជួយប្រទេសណាគឺប្រទេសនឹងក្រហើយបាទតើលោកមើលឃើញយ៉ាងម៉េចចំពោះសំណួររបស់គាត់មិញទេបាទតាមពិតហើយបើសិនជាអូខេចំណុចមួយសំខាន់មួយទៀតគឺបើសិនជាការតស៊ូចលនានៅក្នុងស្រុកនេះគឺថាតស៊ូជាប់គុកហើយបាញ់ចោលអីចឹងតើធ្វើម៉េចឥឡូវប្រជាជនបច្ចុប្បន្នធ្វើម៉េចបាទរឿងសំខាន់ដែលខ្ញុំសរសើរនិយាយថារឿងការទទួលជំនួយពីបរទេសវាមិនមានអីខុសទេក៏ប៉ុន្តែសំខាន់ត្រង់ថាតើអ្នកនយោបាយខ្មែរទាំងក្របាក់នឹងគិតរាល់ថ្ងៃដែលកំពុងធ្វើគិតរឿងជាតិឬក៏គិតរឿងបកបាទតែខ្ញុំសូមលើកបន្ថែមតិចទាក់ទងនឹងភាពខុសគ្នារវាងភូមារវាង Nelson Mandela រវាងមហាស្ម័គ្រកុនធីហើយនឹងមកប្រទេសខ្មែរនេះគឺអ្វីដែលអ្នកវរៈបរោះទាំងអស់ធ្វើយើងឃើញមានសញ្ញាច្រើនដែលគេគិតអំពីរឿងជាតិលះបង់ដើម្បីជាតិគេជាការលះបង់ដើម្បីគណៈបកបាទហើយលើកមើលនៅក្នុងអង្គការជាតិទៅមានការខ្វែងគំនិតគ្នាការគិតសង្កត់រវាងគណៈបកអំណាចហើយនិងគណៈបក
លោកស្រីអង្គសានវិជីក៏ដោយក៏ប៉ុន្តែទោសរបស់លោកស្រីអង្គសានវិជីនៅត្រឹមតែការឃុំខ្លួនក្នុងផ្ទះទេបាទអញ្ចឹងការសងសឹកនេះការប្រឆាំងគ្នារវាងអ្នកនយោបាយដកទៀតគឺមានទុកអន្តរលក្ខខណ្ឌខ្លះដើម្បីឲ្យមានការកាត់ទៀតបាទវាឯលោកNelson Mandela ទោះបីជាNelson Mandela គាត់ជាប់គុកនៅក្នុងលើកោះក៏ដោយក៏ប៉ុន្តែគាត់មានសេរីភាពក្នុងការបើកការបង្រៀនផ្សេងរហូតដល់អ្នកទោសនឹងបានចាត់ទុកលោក Nelson Mandela ជាវីរបុរសតាំងពីគាត់នៅក្នុងមន្ទីរឃុំឃាំងហ្នឹងបាទចឹងនៅក្នុងប្រទេសមួយគឺតែតែមានទុកបានប៉ុន្តែសម្រាប់នៅស្រុកយើងនេះគឺជឿមានការទាស់គ្នារវាងគណៈបកនេះវាហាក់ដូចជាធ្ងន់ធ្ងរជាងគេបាទគឺយើងឃើញស្រាប់ដូចមានអ្នកជាប់គុកអញ្ចឹងដោយសារយើងអស់ម៉ោងហើយលោកនេះយើងអស់ម៉ោងតើការធ្វើធ្ងន់ធ្ងរកម្រិតបែបនេះវានឹងជោគជ័យរហូតឬក៏នឹងបរាជ័យវិញរដ្ឋាភិបាលមួយម៉ាត់ផ្លៃទេបាទមួយម៉ាត់ផ្លៃទេវាបញ្ហាបងថាកាលណាបើសិនជាយើងចង់ងាកមករកការផ្សះផ្សាជាតិវិញអាដំបៅនឹងវាជ្រុលកន្លែងខ្លះខាងអង្គវាទៅជាបាយបាទអញ្ចឹងយើងនឹងឈប់បន្តលោកនេះសូមចម្លើយយកនៅបានហើយជោគជ័យឬបរាជ័យអស់ម៉ោងហើយបាទអរគុណច្រើនលោកដឹកធ្វើយ៉ាងនេះខ្ញុំគិតថាមានការពិបាកច្រើនទៀតបាទអរគុណច្រើនយើងអស់ម៉ោងលោកដឹកឡើងមកហើយសូមអរគុណច្រើននឹងលោកដឹកនេះបានបកស្រាយបាទខ្ញុំបាទទីនសាការីយ៉ានិងសហការីសូមអរគុណច្រើនដល់ប្រិយមិត្តអ្នកស្ដាប់បាទសូមជម្រាបលាតែប៉ុណ្ណេះបាទ